ត្រឹមពេជ្រអាទិទេពបាទមិនបាច់จะបាក់បើសង្ឃឹមទេបាទឈុតសេរីបន្ថងបាទឈុតសេរីបន្ថងបាទបុកដូចគ្នាបាទគូនេះបើសង្ឃឹមថាក្បាច់ពេកចុះឈុតសេរីបន្ថងបាទឈុតសេរីបន្ថងនេះអាចនិយាយបានថាអ្នកគ្រប់គ្រងដូចជាមើលរំលងដល់កឲ្យមករយៈចុងក្រោយនេះចង់ឲ្យដាក់ជាមួយពេជ្រអាទិទេពមើលបាទព្រោះពេជ្រអាទិទេពបាទគេខ្លាំងគេឡើងនៅពេលបច្ចុប្បន្នតែឈុតសេរីបន្ថងហាក់ដូចជាធ្លាក់ប្រជាប្រិយបន្តិចហើយបាទតែយ៉ាងណាក៏មើលស្រាលឲ្យសោះបាទក៏មើលស្រាលឲ្យសោះបាទឈុតសេរីបន្ថងនេះតាក់តងអំពីបងប្អូនថាអឺឈុតសេរីបន្ថងគីឡូ6បាទគីឡូ6វាយមិនកើតឈុតសេរីបន្ថងមានកោដៅវាយគីឡូ57បាទអញ្ចឹងត្រូវគីឡូជាមួយនឹងពេជ្រអតិទេពហើយឲ្យតែត្រូវរូវគ្នាឲ្យតែណាត់គ្នាឲ្យតែអ្នកគ្រប់គ្រងគ្រប់គ្រងខ្ញុំគិតថាគូនេះអាចនឹងកាត់ឡើងប្រសិនបើបងប្អូនពេញចិត្តថាឲ្យឈុតសេរីបន្ថងនេះវាយជាមួយពេជ្រអតិទេពគូនេះបើដាក់ទៅដឹងអាផ្អើលហើយបាទដឹងអាផ្អើលហ្នឹងបាទ។